ទស្សនិកជនស្ថាបនិកនិងជាអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន NVC ដែលជាក្រុមហ៊ុនផលិតទឹកបរិសុទ្ធ Vital បានលើកឡើងនៅក្នុងឱកាសនៅដំណើរកំសាន្តបុគ្គលិកសម្រាប់ខួប10ឆ្នាំរបស់ខ្លួនកាលពីព្រឹកមិញនេះថាក្រុមហ៊ុនមួយអាចខ្លាំងគឺអាស្រ័យទៅលើធនធានមនុស្សគឺបានន័យថាសមត្ថភាពបុគ្គលិកគឺមានសមត្ថភាពល្អរួមជាមួយនឹងសាមគ្គីភាពផ្ទៃក្នុងការថ្លែងរបស់លោកអុកញ៉ាឡាវវ៉ាន់បែបនេះនៅក្នុងឱកាសដែលក្រុមហ៊ុនទឹកពិសាវីតាល់រៀបចំដំណើរកំសាន្តទៅកាន់បរទេសជូនទៅដល់បុគ្គលិកប្រមាណជាង300នាក់ដើម្បីអបអរសាទរខួប10ឆ្នាំនៃការរីកចម្រើនក្នុងវិស័យនៃការវិនិយោគលើការផលិតទឹកពិសានៅក្នុងប្រទេសកម្ពុជាក្រោមប្រធានបទ10ជំហានកាន់តែខ្ពស់កាន់តែធំនៅអាកាសញ្ញដ្ឋានអន្តរជាតិភ្នំពេញនៅព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2020នេះលោកអកញ៉ាបានបន្តថា10ជំហានកាន់តែខ្ពស់កាន់តែធំជាខ្លឹមសារមួយដែលក្រុមហ៊ុនចង់បង្ហាញអំពីការឈ្ពោះទៅមុខរបស់ក្រុមហ៊ុននិងការតាំងចិត្តដើម្បីភាពអស្ចារ្យក្នុងដំណើរកំសាន្តរួមគ្នាជាគ្រួសារតែមួយការរៀបចំដំណើរកំសាន្តនេះធ្វើឡើងនៅក្នុងឱកាសខួប10ឆ្នាំនៃក្រុមហ៊ុនដើម្បីថ្លែងអំណរគុណនិងតបស្នងទៅដល់បុគ្គលិក Vital ដែលបានខិតខំប្រឹងប្រែងចំណាយទាំងកម្លាំងកាយនិងកម្លាំងចិត្តធ្វើឲ្យក្រុមហ៊ុនក្នុងស្រុកមួយនេះមានដំណើរការបានល្អឈានមុខគេនៅក្នុងផ្នែកផលិតទឹកពិសាហើយថ្ងៃនេះដែរគឺជាថ្ងៃទី10ឆ្នាំនៃការដំណើរការបើករោងចក្រអាជីវកម្ម Vital ដែលធ្វើឲ្យ Vital យើងអាចឈានដល់ថ្ងៃនេះបានគឺគោរពពេល10ឆ្នាំក្នុង10ឆ្នាំនេះគឺជាការដំណើរការមួយដែលឈានទៅឆ្លងកាត់ខ្ជុះភ្លៀងនិងឧបសគ្គក៏ដូចជាក្នុងនឹងសក្តិត្រីអរជាច្រើននៅក្នុងនោះគឺធ្វើឲ្យយើងខ្ញុំអាចរឹងមាំនឹងជោគជ័យបានក្នុងកន្លងពេល10ឆ្នាំនេះបាននោះគឺដោយសារមានការគ្រប់គ្រងច្រើនពីខាងក្រៅក៏ដូចជាបងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជីវកម្មជាជីវករក៏ដូចជាពួកគាត់ទាំងអស់នេះតែម្ដងជាស្ដេចបងប្អូនទាំងអស់បានឃើញពួកគាត់នៅខាងក្រៅក្នុងនេះពួកគាត់ដែលអាចធ្វើឲ្យយើងរឹងមាំបាននោះគឺផ្សារជាប់ពីចំណុចចាប់ផ្ដើមពីខាងក្រៅកណ្ដាលនិងខាងលើមានន័យថាប្រព័ន្ធគ្រប់គ្រងទាំងមូលអាចជោគជ័យបាននោះត្រូវការមានការចូលរួមជាកត្តារួមគូផ្សំតែម្ដងដោយបងប្អូនទាំងអស់គ្នាអាចលើដឹងហើយថាប្រទេសជាតិយើងអាចរីកចម្រើនបានថ្ងៃនេះបានដោយសារមានការដឹកនាំមួយដ៏ត្រឹមត្រូវតាមរយៈសាមគ្គីភាពផ្ទៃក្នុងដែលខ្ញុំបានតែនៅលើពាក្យនេះហើយចំណុចនេះហើយគឺជាចំណុចខ្លាំងដែលធ្វើឲ្យយើងអាចរឹងមាំបានថ្ងៃនេះហើយថ្ងៃនេះដែរគឺគូ10ឆ្នាំដែលជាថ្ងៃមួយដែលយើងត្រូវការធ្វើថ្លែងអំណរគុណទៅដល់ពួកគាត់ដែលធ្វើឲ្យពួកគាត់នាំពួកយើងបានជោគជ័យហើយជាមួយគ្នានោះដែរលោកជំទាវចឹងសុគន្ធាវីនាយកាប្រតិបត្តិក្រុមហ៊ុន NVC Corporation បានមានប្រសាសន៍ដែរថាបាននិយាយពីដំណើរកំសាន្តទៅបរទេសប្រហែលជារឿងធម្មតាសម្រាប់បងប្អូនដែលមានលទ្ធភាពនៅពេលបច្ចុប្បន្ននេះប៉ុន្តែសម្រាប់បងប្អូនកម្មករឬក៏បុគ្គលិកមួយចំនួនគិតថានេះគឺជាក្តីស្រមៃរបស់ពួកគាត់ក្នុងនាមជាក្រុមហ៊ុនក្នុងស្រុកមួយដែលពឹងផ្អែកលើកម្លាំងនិងគំនិតរបស់ពួកគាត់មានទស្សនៈចូលរួមចង់បំពេញក្តីស្រមៃរបស់ពួកគាត់ឲ្យខ្លាំងទៅជាការពិតនៅក្នុងដំណើរកំសាន្តនេះមានរយៈពេល4យប់5ថ្ងៃនៅប្រទេសម៉ាឡេស៊ីសិង្ហបុរីដែលក្រុមហ៊ុនទឹកពិសាបរិសុទ្ធ Vital ទទួលរ៉ាប់រងរាល់ការចំណាយទាំងអស់របស់កម្មករនិងបុគ្គលិករួមមានសម្បត្តិយន្តហោះការស្នាក់នៅការធ្វើដំណើរកំសាន្តក្នុងតំបន់និងការបរិភោគដំណើរកំសាន្តនេះប្រព្រឹត្តទៅចាប់ពីថ្ងៃទី7ដល់ថ្ងៃទី11ខែកុម្ភៈឆ្នាំ2020នេះឱកាសនោះបុគ្គលិកប្រមាណ4រូបបានទៅទស្សនកិច្ចបានបង្ហាញចំណាប់អារម្មណ៍របស់ខ្លួនយ៉ាងដូចនេះថាចំពោះការដំណើរកំសាន្តថ្ងៃនេះឃើញថាក្រុមការងាររបស់ Vital គាត់បានព្យាយាមរៀបចំផែនការសម្រាប់ដើរលេងនឹងបានល្អមែនទែនតាំងពីការជួបជុំគ្នាតាំងពីផែនការសម្រាប់ដំណើរកំសាន្តនិងផែនការសម្រាប់ការត្រឡប់មកវិញហ្នឹងគឺគាត់បានរៀបចំរួចជាស្រេចហើយបានល្អហើយខ្ញុំរំភើបដែរបានដើរលេងនេះជាលើកទី1សម្រាប់ខ្ញុំក្នុងឆាកជីវិតហ្នឹងតាំងពីខ្ញុំអាយុ20ឆ្នាំជាងហើយឡើង20ក្រាស់ដែរហើយអញ្ចឹងវាជាបទពិសោធន៍លើកទី1សម្រាប់ខ្ញុំហើយនឹងអ្នកផ្សេងផ្សេងទាំងអស់មិនមែនមានតែខ្ញុំមួយដែលថាជាលើកទី1អ្នកផ្សេងផ្សេងក៏លើកទី1សម្រាប់គាត់គ្រប់គ្នាអញ្ចឹងអារម្មណ៍របស់ពួកគាត់ក៏មិនខុសពីខ្ញុំអីប្រហែលដែរថាវារំភើបហើយការរៀបចំនេះគឺគេចាប់ចង់មែនតើពីខាង marketing ជាមួយនឹងខាង admin គឺគាត់ស្វាស្វែងក្នុងការរៀបចំពីការដំណើរកំសាន្តតាំងពីអាហារតាំងពីសម្លៀកបំពាក់សម្រាប់ពួកយើងដូចជាអាវខ្ញុំកំពុងពាក់នេះដល់ជំហានកាន់តែខ្ពស់កាន់តែធំនេះគឺគាត់ជាយើងឌីហ្សាញធ្វើម៉េចឲ្យស៊ីជាមួយនឹងលោករបស់ Vital ហើយនឹងស័កសមមួយពួកយើងដែលយើងដើរលេងនេះផងដែរបាទខ្ញុំគិតថាវាជាបទពិសោធន៍មួយព្រោះអីទាំងនៅក្នុងកន្លែងធ្វើការយើងបានតែធ្វើការតាមផ្នែកមួយមួយអត់សូវមានពេលបានទំនាក់ទំនងគ្នាប៉ុន្តែនៅពេលដែលយើងទៅដើរលេងគឺយើងដើរលេងជាក្រុមយកមានបែងចែកថាផ្នែកណាផ្នែកណាប៉ុន្តែយើងគេនិយាយបានថាមានសិទ្ធិស្មើគ្នានៅក្នុងការដើរលេងយើងដូចជាបងប្អូនឬក៏ជាមិត្តភក្តិនៅក្នុងគ្រួសារតែមួយ
សូមបញ្ជាក់ផងដែរថាក្រុមហ៊ុនទឹកពិសា Vital ជាក្រុមហ៊ុនផលិតទឹកពិសាក្នុងស្រុកដែលបានបង្កើតឡើងនៅក្នុងឆ្នាំ2010ដោយអ្នកវិនិយោគទុនជនជាតិខ្មែរក្នុងគោលបំណងលើកស្ទួយសេដ្ឋកិច្ចជាតិផលិតផលក្នុងស្រុកចូលរួមចំណែកក្នុងសកម្មភាពសង្គមនិងទីផ្សារការងារនៅក្នុងប្រទេសនេះពេលបច្ចុប្បន្នទឹកពិសា Vital ទទួលបានប្រជាប្រិយភាពនិងការគាំទ្រខ្លាំងពីបងប្អូនប្រជាពលរដ្ឋខ្មែរសឹងតែគ្រប់ដណ្ដប់ទូទាំងប្រទេសកម្ពុជា